សង្គ្រោះនឹងជំរាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាភាគចុងក្រោយបង្អស់នៃសៀវភៅច្បាប់នៃអំណាចទាំង48ដែលវាគឺជាកញ្ចក់ឆ្លុះបញ្ចាំងអំពីចិត្តសាស្ត្រដ៏ងងឹតនិងយុទ្ធសាស្ត្រដ៏មុតស្រួចនៅក្នុងការគ្រប់គ្រងទំនាក់ទំនងមនុស្សនៅក្នុងសង្គមមេរៀនទាំងនេះគឺមិនមែនបង្រៀនយើងឲ្យខ្លាចជាមនុស្សទុច្ចរិតដើម្បីទៅបំផ្លាញអ្នកដទៃទេប៉ុន្តែវាគឺជាអាវក្រោះសម្រាប់ការពារខ្លួនពីល្បិចរបស់អ្នកដទៃដែលចង់កេងប្រវ័ញ្ចមកលើយើងតែប៉ុណ្ណោះការដែលយើងយល់ដឹងពីច្បាប់ទាំងនេះវានឹងជួយឲ្យយើងមានភាពឆ្លៀសវៃខាងផ្លូវអារម្មណ៍និងអាចអានចិត្តមនុស្សឲ្យធ្លុះហើយក៏មានបំណិនក្នុងការដោះស្រាយបញ្ហាប្រកបដោយភាពបត់បែនខ្ពស់ផងដែរហើយនៅក្នុងវីដេអូនេះយើងនឹងធ្វើការបកស្រាយអំពីច្បាប់ទី30ទៅដល់ច្បាប់ទី48ដែលយើងគួរតែស្វែងយល់ដោយស្មារតីប្រុងប្រយ័ត្ននិងប្រកបដោយសតិបញ្ញាខ្ពស់បំផុតឥឡូវកុំឲ្យខាតពេលវេលាយូរតើយើងទៅស្ដាប់ច្បាប់ទី30ទាំងអស់គ្នាច្បាប់ទី30ធ្វើឲ្យជោគជ័យរបស់យើងមើលទៅហាក់ដូចជាបានមកដោយងាយៗតាមផ្នែកចិត្តសាស្ត្រមនុស្សតែងតែស្ងើចសរសើរអ្នកណាដែលមានទេពកោសល្យពីកំណើតជាជាងមនុស្សដែលខិតខំប្រឹងប្រែងយ៉ាងត្រដកខ្យល់ការលាក់បាំងនៅភាពលំបាករបស់យើងវានឹងធ្វើឲ្យអ្នកដទៃមើលមកយើងដូចជាយើងមានធម៌ពលពិសេសនិងមានអាចកំបាំងពីខាងក្នុងបើយើងបង្ហាញពីភាពលំបាករបស់យើងខ្លាំងពេកគេនឹងគិតថាយើងដល់ដែនកំណត់នៃសមត្ថភាពរបស់យើងហើយឧទាហរណ៍អំពីវិចិត្រករដ៏ឆ្នើមម្នាក់គឺបានគូគំនូរដ៏ស្រស់ស្អាតមួយផ្ទាំងក្នុងរយៈពេលដ៏ខ្លីដោយរលូនរឿងនេះបានធ្វើឲ្យទស្សនិកជនមានភាពភ្ញាក់ផ្អើលចំពោះសមត្ថភាពរបស់គាត់ខ្លាំងមែនទែនប៉ុន្តែពួកគេមិនបានឃើញពីការវឹកហាត់រាប់ពាន់ម៉ោងដែលគាត់លួចធ្វើនៅកន្លែងដែលគ្មានអ្នកណាឃើញឡើយរបៀបក្នុងការអនុវត្តនៅច្បាប់នេះគឺនៅពេលដែលយើងសម្រេចចិត្តទៅលើកិច្ចការធំដុំចូលរក្សាភាពស្ងប់ស្ងាត់និងកុំអួតអាងពីការលំបាកឬក៏ញើសឈាមរបស់យើងដែលបានលះបង់ឲ្យសោះគឺយើងត្រូវធ្វើកិច្ចការនោះឲ្យមើលទៅដូចជាធម្មតាដើម្បីឲ្យគេគិតថាយើងមានសមត្ថភាពអាចធ្វើបានរឿងអស្ចារ្យច្រើនជាងនេះទៅទៀតប៉ុន្តែអ្វីដែលយើងជៀសវាងនោះគឺកុំងាយនឹងជឿទៅលើភាពងាយស្រួលដែលអ្នកដទៃបង្ហាញឲ្យយើងឃើញពីសម្បកក្រៅឲ្យសោះព្រោះនៅពីក្រោយភាពជោគជ័យដ៏រលូនទាំងនោះគឺតែងតែមានភាពលំបាកការតស៊ូនិងការរៀបចំផែនការយ៉ាងល្អិតល្អន់ដែលគេបានលាក់ទុកឲ្យយើងដឹងអ្វីដែលយើងកុំងប់ងល់ខ្លាំងពេកនោះគឺកុំលាក់បាំងភាពនឿយហត់របស់យើងខ្លាំងពេករហូតដល់បដិសេធមិនព្រមសុំជំនួយពីក្រុមការងារខណៈពេលដែលយើងពិតជាត្រូវការជំនួយពីពួកគេការចែករំលែកការលំបាករបស់យើងខ្លះនៅក្នុងរង្វង់មនុស្សដែលយើងទុកចិត្តគឺជាការកសាងចំណងមិត្តភាពដ៏ពិតប្រាកដច្បាប់ទី31គ្រប់គ្រងទៅលើជំរឿធ្វើឲ្យគេលេងបៀដែលយើងជាអ្នកចែកមនុស្សចូលចិត្តមានអារម្មណ៍ថាខ្លួនឯងគឺជាអ្នកសម្រេចចិត្តប៉ុន្តែអ្នកអាចគ្រប់គ្រងពួកគេបានតាមរយៈការកំណត់ជម្រើសឲ្យពួកគេនេះគឺជាការបញ្ចុះបញ្ចូលផ្លូវចិត្តដ៏មានឥទ្ធិពលដែលធ្វើឲ្យគេមានអារម្មណ៍ថាពួកគេមានសេរីភាពតែការពិតពួកគេកំពុងតែដើរតាមផ្លូវដែលយើងបានរៀបទុកឲ្យទេឧទាហរណ៍អ្នកលក់ដូរដ៏ឆ្លៀសវៃម្នាក់មិនសួរអតិថិជនថាតើពួកគេចង់ទិញអ្វីទេប៉ុន្តែគេបដូរទៅជាសួរថាតើបងចង់បានពណ៌ក្រហមឬក៏ពណ៌ខៀវដែលសំណួរនេះធ្វើឲ្យអតិថិជនផ្ដោតទៅលើការជ្រើសរើសពណ៌ជាងការសម្រេចចិត្តថាទិញឬក៏មិនទិញរបៀបក្នុងការអនុវត្តច្បាប់នេះគឺនៅពេលដែលយើងចរចាឬក៏នៅពេលដែលយើងដោះស្រាយបញ្ហាត្រូវតែផ្ដល់ជម្រើស2ឬក៏3ឲ្យគូភាគីក្នុងការជ្រើសរើសដោយធានាថាបើទោះបីជាពួកគេជ្រើសរើសមួយណាក៏ដោយក៏លទ្ធផលនៅតែផ្ដល់ផលចំណេញមកដល់យើងដែរគឺធ្វើឲ្យគេគិតថាគេជាអ្នកក្តាប់ស្ថានភាពប៉ុន្តែតាមពិតស្ថានភាពទាំងនោះគឺយើងជាអ្នកបង្កើតឲ្យគេតែប៉ុណ្ណោះហើយចំណែកអ្វីដែលយើងត្រូវជៀសវាងគឺនៅពេលដែលនរណាម្នាក់ផ្ដល់ជម្រើសឲ្យយើងគឺត្រូវសួរខ្លួនឯងថាតើមានជម្រើសផ្សេងក្រៅពីនេះទៀតដែរឬទេកុំបណ្ដោយឲ្យខ្លួនឯងជាប់អន្ទាក់នៅក្នុងក្របខ័ណ្ឌដែលគេបានគូសទុកឲ្យយើងហើយអ្វីដែលយើងកុំងប់ងល់នោះគឺកុំប្រើល្បិចនេះដើម្បីកេងប្រវ័ញ្ចទៅលើមនុស្សដែលជាទីស្រឡាញ់ឬក្រុមគ្រួសាររបស់យើងឲ្យសោះព្រោះទំនាក់ទំនងដ៏យូរអង្វែងគឺត្រូវកសាងឡើងទៅលើភាពស្មោះត្រង់មិនមែនរៀបចំអន្ទាក់ចិត្តសាស្ត្រឲ្យពួកគេដើរតាមយើងនោះទេច្បាប់ទី32លេងជាមួយក្តីស្រមៃរបស់មនុស្សការពិតគឺជារឿងដ៏ល្វីងជូរចត់និងពោពេញទៅដោយការឈឺចាប់ដែលធ្វើឲ្យមនុស្សភាគច្រើនមិនចង់ស្ដាប់ពីការពិតទាំងនោះទេការបង្កើតក្តីស្រមៃឬការគូសវាសអនាគតដ៏ត្រចះត្រចង់គឺជាមេដែកស្រូបទាញចំណាប់អារម្មណ៍និងការគ្រប់គ្រងយ៉ាងមានប្រសិទ្ធភាពបំផុតឧទាហរណ៍អ្នកនយោបាយតែងតែសន្យាអំពីការរស់នៅដ៏សម្បូរសប្បាយនៅថ្ងៃអនាគតដែលធ្វើឲ្យប្រជាជនមានក្តីសង្ឃឹមនិងបោះឆ្នោតគ្រប់គ្រងខ្លួន
បើទោះបីជាការពិតជាក់ស្ដែងមិនទាន់បានកើតឡើងក៏ដោយរបៀបក្នុងការអនុវត្តច្បាប់ទី32នេះគឺយើងត្រូវស្វែងយល់ពីអ្វីដែលអ្នកដទៃប្រាថ្នាចង់បានបំផុតរួចហើយនិយាយបញ្ចុះបញ្ចូលដោយភ្ជាប់ជាមួយក្តីសង្ឃឹមទាំងនោះកុំផ្ដោតទៅលើបញ្ហាដ៏ស្មុគស្មាញប៉ុន្តែត្រូវផ្ដោតពីច្រកចេញដ៏ស្រស់បំព្រងដើម្បីទាក់ទាញបេះដូងរបស់ពួកគេហើយអ្វីដែលយើងត្រូវជៀសវាងគឺត្រូវប្រុងប្រយ័ត្នចំពោះជនណាដែលសន្យាផ្ដល់លទ្ធផលធំដុំដោយមិនបាច់ប្រឹងប្រែងឬអ្នកណាដែលផ្ដល់ផលចំណេញមកយើងហួសហេតុពេកព្រោះភាគច្រើនពួកគេកំពុងតែប្រើប្រាស់ក្តីលោភលន់របស់យើងដើម្បីបោកបញ្ឆោតយើងហើយយើងក៏មិនត្រូវងប់ងល់ចំពោះច្បាប់នេះពេកដែរគឺយើងកុំសន្យាខ្យល់រហូតដល់ខ្លួនឯងបាត់បង់កិត្តិយសនិងបាត់បង់ទំនុកចិត្តពីអ្នកដទៃការលក់ក្តីស្រមៃអាចជួយឲ្យយើងទទួលបានឱកាសប៉ុន្តែសមត្ថភាពពិតប្រាកដទើបធ្វើឲ្យយើងឈរជើងបានយូរអង្វែងច្បាប់ទី33ស្វែងរកចំណុចខ្សោយរបស់មនុស្សម្នាក់ៗមនុស្សគ្រប់រូបតែងតែមានចំណុចខ្សោយចំណុចរសើបឬសេចក្តីប្រាថ្នាដែលបានលាក់បាំងនៅពីខាងក្រោយដែលចិត្តសាស្ត្រគេឲ្យឈ្មោះថា Sam Screw ការរកឃើញចំណុចទាំងនេះគឺប្រៀបបីដូចជាការរកឃើញកូនសោចូលទៅក្នុងបេះដូងនិងគំនិតរបស់ពួកគេអញ្ចឹងឧទាហរណ៍ចៅហ្វាយនាយម្នាក់ដឹងថាកូនចៅរបស់ខ្លួនគឺជាមនុស្សដែលស្រឡាញ់ការសរសើរដូច្នេះគាត់តែងតែសរសើរនៅមុខគេឯងដើម្បីឲ្យកូនចៅម្នាក់នោះខំប្រឹងប្រែងធ្វើការបន្តទៀតបើយើងចង់អនុវត្តច្បាប់នេះគឺយើងត្រូវស្ដាប់ឲ្យបានច្រើនជាងនិយាយហើយសង្កេតមើលកាយវិការនិងកត់សម្គាល់ពីអ្វីដែលធ្វើឲ្យមនុស្សជុំវិញខ្លួនរបស់យើងរំភើបនិងអ្វីដែលធ្វើឲ្យមនុស្សជុំវិញខ្លួនរបស់យើងខឹងពេលដែលយើងដឹងពីចំណុចខ្សោយទាំងនោះយើងអាចប្រើប្រាស់វាដើម្បីបញ្ចុះបញ្ចូលឬទប់ស្កាត់ការវាយប្រហារពីពួកគេបានហើយអ្វីដែលយើងគួរកត់សម្គាល់គឺយើងត្រូវគ្រប់គ្រងអារម្មណ៍របស់ខ្លួនឯងឲ្យបានល្អកុំបង្ហាញចំណង់ឬការភ័យខ្លាចខ្លាំងពេកឲ្យមនុស្សជុំវិញខ្លួនឃើញការរក្សាអាថ៌កំបាំងផ្ទាល់ខ្លួនគឺជាការការពារខ្លួនពីការក្តោបក្តាប់ស្ថានភាពរបស់អ្នកដទៃមកកាន់យើងហើយអ្វីដែលយើងកុំងប់ងល់ចំពោះច្បាប់នេះគឺកុំប្រើប្រាស់ចំណុចខ្សោយរបស់អ្នកដទៃដើម្បីគំរាមកំហែងឬក៏ដើម្បីបំផ្លាញជីវិតរបស់គេឲ្យសោះដែលនេះវានឹងកើតឲ្យមានការចងគំនុំចងអាឃាតត្រឡប់មកវិញជាក់ជាមិនខានការយល់ដឹងពីចំណុចខ្សោយរបស់អ្នកដទៃគួរតែប្រើវាដើម្បីសម្របសម្រួលទំនាក់ទំនងឲ្យកាន់តែល្អប្រសើរទើបនេះជាអ្វីដែលយើងគួរប្រើច្បាប់ទី34ធ្វើខ្លួនឲ្យដូចជាស្ដេចដើម្បីទទួលបានការគោរពដូចជាស្ដេចរបៀបដែលអ្នកបង្ហាញខ្លួនគឺជាការកំណត់ពីរបៀបដែលអ្នកដទៃប្រព្រឹត្តមកលើយើងបើយើងធ្វើខ្លួនជាមនុស្សមានតម្លៃទាបមនុស្សនឹងជន់ឈ្លីយើងតែបើយើងផ្ដល់តម្លៃឲ្យខ្លួនឯងខ្ពស់គេនឹងគោរពយើងដោយស្វ័យប្រវត្តិឧទាហរណ៍បុគ្គលិកថ្មីម្នាក់បើទោះបីជាមិនទាន់មានបទពិសោធន៍ច្រើនក៏ដោយតែគេតែងតែស្លៀកពាក់សមរម្យនិយាយស្ដីដែលមានទំនុកចិត្តនិងមានការគោរពចំពោះខ្លួនឯងដែលធ្វើឲ្យថ្នាក់លើមើលឃើញពីសមត្ថភាពរបស់ពួកគេនិងហ៊ានប្រគល់កិច្ចការធំៗឲ្យគេធ្វើរបៀបក្នុងការអនុវត្តគឺយើងត្រូវដើរឈរអង្គុយនិងនិយាយស្ដីដែលពោរពេញទៅដោយទំនុកចិត្តនិងភាពថ្លៃថ្នូរបំផុតត្រូវជឿជាក់ទៅលើតម្លៃរបស់ខ្លួនឯងហ៊ានទាមទារនៅអ្វីដែលយើងស័ក្តិសមនឹងទទួលបានហើយកុំបន្ទាបខ្លួនហួសហេតុពេករហូតដល់បាត់បង់តម្លៃនៃខ្លួនឯងហើយអ្វីដែលយើងត្រូវជៀសវាងគឺកុំចាញ់បោកសម្បកកាយខាងក្រៅរបស់អ្នកដែលធ្វើខ្លួនជាមនុស្សធំដុំតែគ្មានសមត្ថភាពពិតប្រាកដឯសោះយើងត្រូវវាតម្លៃមនុស្សទៅលើលទ្ធផលនៃការងារជាងការសម្ញែងឬអាកប្បកិរិយាអួតអាងរបស់ពួកគេការដែលយើងធ្វើខ្លួនថ្លៃថ្នូរមិនមែនមានន័យថាត្រូវតែវាយរឹកក្រអឺតក្រទមមើលងាយអ្នកទន់ខ្សោយនោះទេតែភាពថ្លៃថ្នូរពិតប្រាកដគឺជាការគោរពខ្លួនឯងព្រមទាំងចេះផ្ដល់ការគោរពទៅដល់អ្នកដទៃផងដែរច្បាប់ទី35ស្ទាត់ជំនាញខាងការប្រើប្រាស់ពេលវេលាគឺជារឿងតាក់ទងនឹងអារម្មណ៍ជាមួយនឹងការយល់ឃើញការគ្រប់គ្រងចង្វាក់នៃពេលវេលាលឿនឬក៏យឺតអាចជួយឲ្យយើងកាត់បន្ថយសម្ពាធនិងបង្កើនឱកាសក្នុងការគ្រប់គ្រងស្ថានភាពឧទាហរណ៍អ្នកចរចាដ៏ពូកែម្នាក់ពួកគេមិនព្រមឆ្លើយតបភ្លាមចំពោះសំណើរបស់ដៃគូនោះទេគឺពួកគេទុកពេលវេលាឲ្យអូសបន្លាយបន្តិចដើម្បីឲ្យភាគីម្ខាងទៀតមានអារម្មណ៍អន្ទះសារនិងព្រមបញ្ចុះតម្លៃដល់ខ្លួនឯងអ្វីដែលយើងត្រូវគិតនោះគឺយើងត្រូវរៀនអត់ធ្មត់កុំបង្ហាញពីភាពប្រញាប់ប្រញាល់ដែលបង្ហាញពីភាពកំសោយរបស់យើងត្រូវដឹងពីពេលវេលាដែលត្រូវរងចាំពេលវេលាដែលត្រូវបង្ខំនិងពេលវេលាដែលត្រូវវិលុកដោយភ្លេចបន្ទោលដូច្នេះយើងកុំបណ្ដោយឲ្យអ្នកដទៃប្រើប្រាស់ពេលវេលាដើម្បីដាក់សម្ពាធមកលើយើងបើគេប្រញាប់ឲ្យគេសម្រេចចិត្តភ្លាមទៅ
យើងត្រូវចេះដកខ្លួនថយមួយជំហានដើម្បីទិញពេលវេលាសម្រាប់ការពិចារណាឲ្យបានច្បាស់លាស់ប៉ុន្តែយើងកុំអូសបន្លាយពេលយូរពេកដែលវាអាចធ្វើឲ្យយើងបាត់បង់ឱកាសមាសប្រាក់ដូច្នេះយើងត្រូវចេះថ្លឹងថ្លែងរវាងការរងចាំដោយយុទ្ធសាស្ត្រនិងការស្ទាក់ស្ទើរដោយភាពកំសាន្តច្បាប់ទី36កុំចាប់អារម្មណ៍របស់ណាដែលយើងមិនអាចមានការដែលមិនខ្វល់គឺជាការសងសឹកដ៏ល្អបំផុតការទទួលស្គាល់បញ្ហាតូចតាចគឺស្មើនឹងការផ្ដល់អំណាចឲ្យវាការប្រងើយកន្តើយគឺជាវិធីសាស្ត្រផ្លូវចិត្តដ៏មានឥទ្ធិពលបំផុតក្នុងការសម្លាប់ឥទ្ធិពលរបស់សត្រូវដោយធ្វើឲ្យពួកគេមានអារម្មណ៍ថាខ្លួនគ្មានតម្លៃឧទាហរណ៍នៅពេលដែលនរណាម្នាក់ព្យាយាមនិយាយដើមឬក៏ព្យាយាមបង្ករឿងជាមួយយើងការដែលមិនតបតនឹងធ្វើហាក់ដូចជាមិនមានស្រមោលរបស់ពួកគេនៅលើโลกនេះគឺធ្វើឲ្យពួកគេផ្ទុះកំហឹងដោយឯងដោយនេះគឺជាការបរាជ័យរបស់ពួកគេហើយអ្វីដែលយើងត្រូវធ្វើបើយើងមានកំហុសតូចតាចកុំរំលឹកពីវាញឹកញាប់ពេកអីបើយើងប្រាថ្នារបស់អ្វីមួយតែមិនបានចូលធ្វើជាមិនខ្វល់ឬក៏ចាត់ទុកថាវាគ្មានតម្លៃចំពោះយើងទៅនេះគឺជាការរក្សាភាពថ្លៃថ្នូររបស់យើងហើយបើសត្រូវប្រងើយកន្តើយដាក់យើងកុំខឹងសម្បាឬក៏កុំព្យាយាមទាមទារការចាប់អារម្មណ៍ពីគេឲ្យសោះព្រោះវាគ្រាន់តែជាល្បិចបញ្ឆេះកំហឹងរបស់យើងតែប៉ុណ្ណោះត្រូវតែរក្សាភាពស្ងប់ស្ងាត់រៀងខ្លួនប៉ុន្តែយើងត្រូវចាំថាការប្រងើយកន្តើយមិនគួរប្រើវាជាមួយនឹងបញ្ហាធំៗដែលប៉ះពាល់មកដល់ជីវិតនិងប្រព័ន្ធការងាររបស់យើងនោះទេបញ្ហាខ្លះតម្រូវឲ្យមានការប្រឈមមុខដោះស្រាយដោយផ្ទាល់និងមានភាពម៉ឺងម៉ាត់ខ្ពស់បំផុតច្បាប់ទី37បង្កើតទស្សនីយភាពដ៏ទាក់ទាញរូបភាពជានិមិត្តសញ្ញានិងទស្សនីយភាពដ៏អស្ចារ្យបង្កើតបានជាឥទ្ធិពលផ្លូវចិត្តយ៉ាងខ្លាំងក្លាទៅលើមនុស្សពាក្យសម្ដីអាចត្រូវគេបំភ្លេចតែរូបភាពដែលដក់ជាប់នៅក្នុងអារម្មណ៍នឹងបញ្ចុះបញ្ចូលពួកគេដោយឥតលក្ខខណ្ឌឧទាហរណ៍មេដឹកនាំរៀបចំការប្រមូលផ្ដុំមួយដែលមានពន្លឺពណ៌និងសំឡេងជាមួយនឹងការតុបតែងយ៉ាងអស្ចារ្យដែលធ្វើឲ្យអ្នកចូលរួមមានអារម្មណ៍ថារំភើបនិងជឿជាក់ទៅលើអំណាចរបស់គាត់ដែលមិនចាំបាច់ប្រើពាក្យបកស្រាយច្រើននោះឡើយនៅក្នុងការធ្វើបទបង្ហាញឬក៏ការបើកគម្រោងថ្មីត្រូវតែប្រើប្រាស់រូបភាពវីដេអូឬនិមិត្តសញ្ញាដែលទាក់ទាញអារម្មណ៍ដែលធ្វើឲ្យវាជាព្រឹត្តិការណ៍ដែលគួរចងចាំដើម្បីបិទបាំងនៅចំណុចខ្វះខាតនានាតែកុំអនុញ្ញាតឲ្យភាពអស្ចារ្យនៃរូបភាពខាងក្រៅបិទបាំងភ្នែករបស់យើងពីការវិភាគរកហេតុផលនៃការពិតឲ្យសោះត្រូវសម្លឹងនឹងទម្លុះទស្សនីយភាពទាំងនោះដើម្បីរកមើលពីចេតនាពិតប្រាកដនៅពីក្រោយឈុតឆាកទាំងនោះប៉ុន្តែយើងកុំចំណាយពេលវេលានិងធនធានច្រើនពេកទៅលើការកែច្នៃសម្បកខាងក្រៅរហូតដល់ភ្លេចពង្រឹងពីគុណភាពស្នូលនៃកិច្ចការរបស់យើងឲ្យសោះព្រោះទស្សនីយភាពដែលស្នូលខាងក្នុងទទេស្អាតមិនអាចនៅគង់វង្សបានយូរឡើយច្បាប់ទី38គិតតាមរបៀបរបស់យើងតែត្រូវធ្វើខ្លួនឲ្យដូចអ្នកដទៃការបញ្ចេញគំនិតប្លែកៗឬប្រឆាំងនឹងមហាជនជាចំហវានឹងធ្វើឲ្យគេគិតថាយើងជាមនុស្សចម្លែកនិងចង់បង្អួតខ្លួនឯងហ្វូងមនុស្សតែងតែវាយប្រហារនរណាដែលមានភាពខុសប្លែកពីពួកគេឧទាហរណ៍អ្នកប្រាជ្ញម្នាក់បើទោះបីជាគាត់ដឹងថាជំនឿនៃសាសនានៅក្នុងភូមិគឺជារឿងដែលមិនសមហេតុផលក៏ដោយប៉ុន្តែគាត់នៅតែចូលរួមពិធីបុណ្យផ្សេងៗជាមួយអ្នកភូមិដោយទឹកមុខញញឹមដើម្បីរក្សាសុវត្ថិភាពនិងប្រជាប្រិយភាពរបស់ពួកគាត់របៀបអនុវត្តនៃច្បាប់នេះគឺយើងត្រូវលាក់គំនិតពិតរបស់យើងទុកនៅក្នុងចិត្តរួចសម្ដែងអាកប្បកិរិយាឲ្យសមស្របទៅតាមវប្បធម៌និងចំណង់ចំណូលចិត្តរបស់មនុស្សដែលនៅជុំវិញខ្លួនយើងចេះរំលែកគំនិតប្លែកៗរបស់យើងតែជាមួយមនុស្សដែលយើងជិតស្និទ្ធនិងមនុស្សដែលយល់ចិត្តរបស់យើងបានហើយតែអ្វីដែលយើងត្រូវប្រយ័ត្ននោះគឺក្រុមមនុស្សដែលតែងតែយល់ស្របតាមគំនិតរបស់យើងគ្រប់ពេលនិងក្រុមមនុស្សដែលតែងតែយល់ស្របតាមមនុស្សជុំវិញខ្លួនរហូតព្រោះពួកគេអាចគ្រាន់តែជាមនុស្សអែបអបនិងជាមនុស្សដែលមានចេតនាលាក់បាំងនៃគោលដៅពិតប្រាកដរបស់ពួកគេតែប៉ុណ្ណោះហើយអ្វីដែលយើងត្រូវចងចាំនោះគឺកុំខ្លាញ់បន្លំខ្លួនឯងរហូតដល់បាត់បង់អត្តសញ្ញាណរបស់ខ្លួនឯងហើយយើងក៏មិនត្រូវឲ្យបាត់បង់ពីគោលការណ៍នៃជីវិតរបស់យើងផងដែរការបត់បែនគឺដើម្បីភាពរីកចម្រើននិងភាពសុខដុមរមនាមិនមែនដើម្បីរស់នៅក្នុងភាពคล้ายคล้ายអស់មួយជីវិតនោះទេច្បាប់ទី39គោទឹកឲ្យល្អក់ដើម្បីចាប់ត្រីកំហឹងនិងអារម្មណ៍ឆេវឆាវគឺជាសត្រូវនៃភាពវៃឆ្លាតការធ្វើឲ្យសត្រូវខឹងគឺជាការដកហូតសមត្ថភាពនៃការគិតពិចារណារបស់ពួកគេខណៈពេលដែលយើងរក្សាភាពស្ងប់ស្ងាត់និងក្តាប់ស្ថានភាពបានយ៉ាងល្អឧទាហរណ៍
នៅក្នុងចំនួនតតាំងអ្នកនយោបាយតែងតែលើកយករឿងចាស់ៗមកធ្វើឲ្យគូប្រជែងខឹងសម្បារហូតដល់ប្រើពាក្យសម្ដីខុសនៅលើឆាកដែលធ្វើឲ្យទស្សនិកជនអស់ជំនឿទៅលើគូប្រជែងនោះតែម្ដងអ្វីដែលយើងត្រូវអនុវត្តនោះគឺរក្សាភាពស្ងប់ស្ងាត់របស់យើងជានិច្ចបើទោះបីជាស្ថិតនៅក្នុងស្ថានភាពណាក៏ដោយរួចស្វែងរកចំណុចរសើបរបស់គូបដិបត្តិហើយចាក់សោកំហឹងរបស់ពួកគេឲ្យចេញមកក្រៅដើម្បីឲ្យគេបង្ហាញពីចំណុចខ្សោយដែលខ្លួនឯងអ្វីដែលយើងត្រូវជៀសវាងបើសិនជាមានគេបញ្ឆេះកំហឹងយើងត្រូវតែដឹងខ្លួនភ្លាមថាគេកំពុងតែកូរទឹកហើយយើងត្រូវទប់អារម្មណ៍និងដកដង្ហើមវែងញញឹមដាក់គេវិញរួចកុំប្រតិកម្មតបទៅតាមអន្ទាក់របស់ពួកគេដែលបានរៀបឲ្យសោះយើងកុំប្រើវិធីនេះជាមួយនឹងមិត្តភ័ក្តិឬដៃគូជីវិតរបស់យើងឲ្យសោះព្រោះការបង្កកំហឹងនៅក្នុងទំនាក់ទំនងស្និទ្ធស្នាលនឹងបន្សល់ទុកនៅស្នាមរបួសផ្លូវចិត្តដែលមិនអាចព្យាបាលឲ្យជាសះស្បើយឡើយច្បាប់ទី40កុំឆ្លក់វង្វេងជាមួយនឹងអាហារថ្ងៃត្រង់ដែលឥតគិតថ្លៃនៅលើโลกនេះគ្មានអ្វីដែលបានមកដោយងាយនិងឥតគិតថ្លៃនោះទេអំណោយដែលគេផ្ដល់ឲ្យទទេតែងតែបង្កប់នៅបំណុលគុណស្រ័យឬកាតព្វកិច្ចដែលលាក់បាំងនៅពីខាងក្រោយហើយវាក៏អាចជាល្បិចកលបោកប្រាស់ផងដែរការចាយលុយផ្ទាល់ខ្លួនគឺជាការទិញឯករាជ្យភាពរបស់ខ្លួនឯងឧទាហរណ៍ក្រុមហ៊ុនមួយបានផ្ដល់ទំនិញគំរូដែលឥតគិតថ្លៃឲ្យយើងសាកល្បងដើម្បីបង្កើតកាតព្វកិច្ចផ្លូវចិត្តឲ្យយើងមានអារម្មណ៍ថាជំពាក់គុណចំពោះពួកគេហើយងាកមកទិញផលិតផលរបស់ពួកគេនៅពេលក្រោយអ្វីដែលយើងត្រូវអនុវត្តនោះគឺកុំកំណាញ់នៅក្នុងការចំណាយលុយទៅលើអ្វីដែលមានតម្លៃពិតប្រាកដដូចជាការអប់រំឬក៏ការស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗការដែលយើងបដិសេធរបស់ free ដែលភ្ជាប់មកជាមួយលក្ខខណ្ឌមិនច្បាស់លាស់គឺដើម្បីរក្សាសេរីភាពផ្លូវចិត្តរបស់យើងអ្វីដែលយើងត្រូវជៀសវាងគឺយើងកុំធ្លាក់ចូលទៅក្នុងអន្ទាក់នៃសេចក្តីលោភលន់ដែលចង់បានរបស់ថោកនិងរបស់ទទេដែលគេយកមកបញ្ឆោតឲ្យយើងងប់ងល់ឲ្យសោះគេអាចយកវាមកបញ្ឆោតឲ្យយើងបាត់បង់លុយកាក់ធំដុំនៅពេលក្រោយក៏ថាបានតម្លៃពិតប្រាកដគឺស្ថិតនៅត្រង់គុណភាពមិនមែនស្ថិតនៅត្រង់របស់ free នោះទេប៉ុន្តែយើងក៏ត្រូវដឹងដែរថាការប្រុងប្រយ័ត្ននេះមិនមែនមានន័យថាយើងត្រូវបដិសេធចំពោះអំណោយដ៏ស្មោះត្រង់ពីមិត្តភ័ក្តិឬក៏អំណោយដ៏ស្មោះត្រង់ពីគ្រួសាររបស់យើងនោះទេប៉ុន្តែយើងត្រូវចេះបែងចែកឲ្យដាច់រវាងសេចក្តីស្រឡាញ់ពិតនិងល្បិចកលនយោបាយពីខាងក្រោយខ្នងច្បាប់ទី41ជៀសវាងការដើរតាមគន្លងជើងរបស់អ្នកខ្លាំងជំនាន់មុនផ្លូវចិត្តរបស់មនុស្សតែងតែចងចាំនិងលើកតម្កើងនៅអ្វីដែលបានកើតឡើងមុនពួកគេបើអ្នកមកជំនួសតំណែងអ្នកដែលខ្លាំងពូកែអ្នកត្រូវតែខំប្រឹងទ្វេដងទើបអាចឲ្យគេទទួលស្គាល់ពីតម្លៃរបស់យើងបានជំនួសឲ្យការធ្វើត្រាប់តាមការបង្កើតផ្លូវថ្មីគឺជារឿងដែលប្រសើរបំផុតឧទាហរណ៍កូនប្រុសរបស់មហាសេដ្ឋីដ៏ល្បីល្បាញម្នាក់មិនអាចធ្វើឲ្យគេទទួលស្គាល់ស្នាដៃរបស់ខ្លួនបានឡើយដោយសារតែគេប្រៀបធៀបគាត់ទៅនឹងឪពុករបស់គាត់ជានិច្ចតោះតែគាត់ទៅបើកអាជីវកម្មផ្នែកផ្សេងថ្មីមួយទៀតទើបជោគជ័យនោះគេទទួលស្គាល់ដូច្នេះអ្វីដែលយើងត្រូវអនុវត្តនោះគឺថាបើយើងឡើងកាន់តំណែងបន្តពីអ្នកខ្លាំងត្រូវតែផ្លាស់ប្ដូរទិសដៅឬរចនាបថនៃការងារឲ្យខុសប្លែកពីមុនបន្តិចកុំព្យាយាមចម្លងតាមគេគ្រប់យ៉ាងត្រូវបង្កើតកេរ្តិ៍ឈ្មោះថ្មីរបស់ខ្លួនឯងដើម្បីបញ្ជាក់ពីអត្តសញ្ញាណរបស់យើងពិតប្រាកដអ្វីដែលយើងត្រូវជៀសវាងនោះគឺថាបើយើងជ្រើសរើសធ្វើជាអ្នកបន្តវេនយើងកុំរំពឹងថាគេអាចធ្វើបានដូចយើង 100% អសោះត្រូវបើកចិត្តទទួលយកស្នាដៃភាពច្នៃប្រឌិតថ្មីកុំបន្តយកស្រមោលពីអតីតកាលទៅបិទបាំងសក្តានុពលរបស់អ្នកចំនួនក្រោយអសោះការបង្កើតផ្លូវថ្មីគឺមិនមែនមានន័យថាត្រូវតែបដិសេធចោលទាំងស្រុងនៅមេរៀនពីមុនដែលល្អនោះទេតែត្រូវចេះយកបទពិសោធន៍ចាស់មកធ្វើជាគ្រឹះរួចសាងសង់ជាន់ថ្មីតទៅមុខទៀតច្បាប់ទី42វាយអ្នកកង្វៀលនោះហ្វូងជៀមនិងបែកខ្ញែកហើយនៅក្នុងក្រុមនីមួយៗតែងតែមានមនុស្សម្នាក់ឬក៏ពីរនាក់ប៉ុណ្ណោះដែលជាអ្នកញុះញង់ឬក៏ជាអ្នកធ្វើជាមេខ្លោងបញ្ហាមនុស្សភាគច្រើនមិនមែនមកពីហ្វូងមនុស្សទេតែមកពីមេខ្លោងនោះឯងការកាត់ផ្តាច់មេខ្លោងគឺជាការបញ្ចប់បញ្ហាទាំងមូលឧទាហរណ៍នៅក្នុងក្រុមហ៊ុនមានបុគ្គលិកតវ៉ាច្រើនអ្នកនាយកប្រតិបត្តិមិនបានទៅដោះស្រាយជាមួយនឹងបុគ្គលិកទាំងអស់នោះទេតែគាត់បញ្ឈប់ការងារមេខ្លោងដែលញុះញង់ម្នាក់នោះការតវ៉ាក៏ស្ងប់ស្ងាត់បាត់តែឯងហើយរបៀបក្នុងការអនុវត្តគឺនៅពេលដែលមានបញ្ហាប្រឈមនឹងក្រុមដែលប្រឆាំងជាមួយយើង
កុំចំណាយពេលទៅវាយប្រហារទៅលើមនុស្សតូចតាចអីត្រូវស្វែងរកឲ្យឃើញថាអ្នកណាគឺជាមេខ្លោងរួចហើយកាត់ផ្ដាច់ឥទ្ធិពលឬក៏កំចាត់មនុស្សម្នាក់នោះឲ្យចេញពីក្រុមអ្វីដែលយើងត្រូវជៀសវាងបើយើងជាសមាជិកនៅក្នុងក្រុមយើងកំពុងផ្អែកទៅលើមេដឹកនាំតែម្នាក់ខ្លាំងពេកអីត្រូវតែបណ្ដុះបណ្ដាលសមត្ថភាពខ្លួនឯងនិងរៀបចំរចនាសម្ព័ន្ធក្រុមឲ្យខ្លាំងឲ្យរឹងមាំដើម្បីទប់ទល់ក្នុងករណីដែលមេដឹកនាំរបស់យើងត្រូវបានគេវាយប្រហារតែអ្វីដែលយើងត្រូវចងចាំនោះគឺការបើយើងប្រើវិធីសាស្ត្រនេះដែលអយុត្តិធម៌វាអាចនឹងធ្វើឲ្យអ្នកដទៃមើលឃើញថាយើងជាជនផ្ដាច់ការនិងជាមនុស្សដែលខុសខើដូច្នេះត្រូវប្រកាសថាយើងមានហេតុផលត្រឹមត្រូវមុននឹងចាត់វិធានការទៅលើនរណាម្នាក់ច្បាប់ទី43ធ្វើការលើបេះដូងនិងគំនិតរបស់អ្នកដទៃការបង្ខិតបង្ខំបង្កើតឲ្យមានការប្រតិកម្មប្រឆាំងត្រឡប់មកវិញការគ្រប់គ្រងមនុស្សដែលល្អបំផុតគឺជាការធ្វើឲ្យពួកគេស្ម័គ្រចិត្តចោះចូលជាមួយយើងតាមរយៈការទិញទឹកចិត្តការទិញបេះដូងនិងការបញ្ចុះបញ្ចូលដោយហេតុផលនៃគំនិតរបស់ពួកគេឧទាហរណ៍អ្នកគ្រប់គ្រងដែលពូកែគឺមិនដែលស្ដីបន្ទោសបុគ្គលិកដោយប្រើពាក្យអាក្រក់ឡើយតែគេពន្យល់ពីហេតុផលរួមនិងផ្ដល់ការលើកទឹកចិត្តដែលធ្វើឲ្យបុគ្គលិកខិតខំប្រឹងប្រែងធ្វើការដោយស្ម័គ្រចិត្តនិងដោយក្តីស្រឡាញ់របៀបក្នុងការអនុវត្តគឺយើងត្រូវស្វែងយល់ពីអារម្មណ៍និងការគិតរបស់មនុស្សនៅជុំវិញខ្លួនរបស់យើងបង្ហាញពីការយកចិត្តទុកដាក់និងជួយសង្គ្រោះពួកគេនៅពេលដែលពួកគេជួបការលំបាកនិងប្រើពាក្យសម្ដីទន់ភ្លន់ដើម្បីបំផ្លាញសត្រូវឲ្យคล้ายមកជាមិត្តអ្វីដែលយើងត្រូវជៀសវាងគឺកុំទន់ជ្រាយចំពោះអ្នកដែលប្រើទឹកភ្នែកឬក៏លេសដើម្បីទាមទារក្តីអាណិតពីយើងឲ្យសោះត្រូវចេះថ្លឹងថ្លែងរវាងការអាណិតអាសូរពិតប្រាកដនិងការចាញ់បោកការសម្ដែងរបស់ជនខិលខូចដែលជាមនុស្សឱកាសនិយមឲ្យសោះតែអ្វីដែលយើងត្រូវកុំឲ្យងប់ងល់នោះគឺកុំប្រើប្រាស់មនោសញ្ចេតនាដើម្បីទាញយកប្រយោជន៍ផ្ទាល់ខ្លួនរបស់យើងដោយមិនគិតពិចារណាឲ្យបានច្បាស់លាស់ឲ្យសោះព្រោះនៅពេលដែលគេដឹងពីការពិតថាយើងប្រើមនោសញ្ចេតនាដើម្បីទាញប្រយោជន៍ពីមនុស្សជុំវិញខ្លួនគេនឹងក្លាយទៅជាសត្រូវស៊ូពូជដែលយើងមិនអាចផ្សះផ្សាបាននៅពេលក្រោយឡើយច្បាប់ទី44ទម្លាក់អាវុធនឹងធ្វើឲ្យគេខឹងដោយប្រើឥទ្ធិពលនៃកញ្ចក់គឺជាការឆ្លោះពីភាពការពិតប្រើកញ្ចក់ដើម្បីឆ្លោះបញ្ចាំងពីភាពពិតនៅពេលដែលយើងធ្វើត្រាប់តាមទង្វើរបស់នរណាម្នាក់គេមិនអាចស្មានដឹងពីយុទ្ធសាស្ត្ររបស់យើងឡើយឥទ្ធិពលកញ្ចក់អាចធ្វើឲ្យគេភ័ន្តច្រឡំសប្បាយចិត្តព្រោះដូចជាខ្លួនរបស់ពួកគេឬអាចធ្វើឲ្យពួកគេខឹងសម្បាយ៉ាងខ្លាំងឧទាហរណ៍នៅពេលដែលមានគេនិយាយឌឺដងមកកាន់យើងគ្រាន់តែនិយាយឃ្លានោះត្រឡប់ទៅគេវិញដោយទឹកមុខស្ងប់ស្ងាត់នោះគេនឹងយល់ពីភាពឆ្គងឆ្គងរបស់ខ្លួនឯងហើយបាត់បង់ទំនុកចិត្តចំពោះខ្លួនឯងភ្លាមរបៀបដែលយើងអនុវត្តនោះគឺប្រើប្រាស់អាកប្បកិរិយាត្រាប់តាមដើម្បីសាងភាពស្និទ្ធស្នាលដែលយើងធ្វើឲ្យដូចគេឬដើម្បីបញ្ឈប់ការរំខានរបស់អ្នកដទៃដោយយើងប្រើការឆ្លុះបញ្ចាំងទង្វើអាក្រក់របស់ពួកគេឲ្យឃើញដល់ខ្លួនឯងនេះគឺជាការការពារខ្លួនដ៏ឆ្លៀសវៃបំផុតបើយើងឃើញនរណាម្នាក់តែងតែយល់ស្របហើយនឹងធ្វើត្រាប់តាមយើងគ្រប់យ៉ាងត្រូវតែប្រយ័ត្នព្រោះគេអាចនឹងកំពុងតែប្រើប្រាស់ឥទ្ធិពលកញ្ចក់ដើម្បីទាញយកព័ត៌មានឬលាក់បាំងចេតនាអាក្រក់របស់ពួកគេហើយអ្វីដែលយើងកុំងប់ងល់នោះគឺការធ្វើត្រាប់តាមច្រើនពេកវាអាចធ្វើឲ្យយើងមើលទៅដូចជាមនុស្សដែលគ្មានជំហរឬក៏ជាមនុស្សដែលចូលចិត្តចំអកឡកលើយឲ្យអ្នកដទៃដូច្នេះត្រូវតែប្រើប្រាស់បច្ចេកទេសនេះក្នុងស្ថានភាពណាដែលចាំបាច់និងប្រើប្រាស់វាដោយមានការប្រុងប្រយ័ត្នខ្ពស់បំផុតច្បាប់ទី45ផ្សព្វផ្សាយពីភាពចាំបាច់នៃការផ្លាស់ប្ដូរតែមិនត្រូវកែតម្រង់ច្រើនពេកក្នុងពេលតែមួយនោះទេតាមបែបចិត្តសាស្ត្រមនុស្សចូលចិត្តទ្រឹស្ដីនៃការផ្លាស់ប្ដូរឲ្យរីកចម្រើនប៉ុន្តែតាមការពិតពួកគេខ្លាចក្នុងការផ្លាស់ប្ដូរទម្លាប់ចាស់ការកែតម្រង់ភ្លាមគឺធ្វើឲ្យមានការតក់ស្លុតនិងបង្កើតឲ្យមានចលនាប្រឆាំងយ៉ាងខ្លាំងឧទាហរណ៍អ្នកគ្រប់គ្រងចំនួនថ្មីម្នាក់ចង់ផ្លាស់ប្ដូរប្រព័ន្ធការងារទាំងមូលនៅក្នុងក្រុមហ៊ុនជាងការផ្លាស់ប្ដូរភ្លាមគាត់បានរក្សារចនាសម្ព័ន្ធចាស់ខ្លះសិនរួចផ្លាស់ប្ដូរវាម្ដងបន្តិចទើបបញ្ចូលប្រព័ន្ធថ្មីចូលមកដែលធ្វើឲ្យបុគ្គលិកព្រមទទួលយកដោយមិនដឹងខ្លួនរបៀបក្នុងការអនុវត្តនៅពេលដែលយើងចង់កែតម្រង់អ្វីមួយថ្មីយើងត្រូវតែនិយាយដោយការគោរពទៅដល់អតីតកាលនិងគេដំណើរចាស់ជាមុនសិនបង្កើតការផ្លាស់ប្ដូរតូចនិងសន្សឹមដែលមើលទៅហាក់ដូចជាការអភិវឌ្ឍជាជាងការបដិវត្តផ្ដួលរំលំរបបចាស់
របៀបក្នុងការជៀសវាងយើងកុំជឿទៅលើមេដឹកនាំដែលសន្យាថានឹងកែប្រែអ្វីគ្រប់យ៉ាងក្នុងរយៈពេលមួយយប់ព្រោះវាគ្រាន់តែជាការបោកប្រាស់ឬបើទោះបីជាគេធ្វើបានមែនក៏វានៅតែបន្សល់ទុកនៅក្តីវិនាសកម្មច្រើនជាងភាពជោគជ័យផងដែរអ្វីដែលយើងត្រូវគិតនោះគឺកុំខ្លាចរអាក្នុងការផ្លាស់ប្ដូររហូតដល់មិនហ៊ានធ្វើអ្វីសោះការដើរមួយជំហានម្ដងគឺល្អប៉ុន្តែបើដើរយឺតពេកយើងនឹងត្រូវសង្គមរុញច្រានចោលទៅខាងក្រោយជាក់ជាមិនខានច្បាប់ទី46កុំបង្ហាញពីភាពល្អឥតខ្ចោះខ្លាំងពេកការមើលទៅល្អឥតខ្ចោះឆ្លាតពេកឬក៏មានសំណាងខ្លាំងពេកវាបង្កើតនូវសត្រូវដ៏គ្រោះថ្នាក់បំផុតនោះគឺសេចក្តីច្រណែនមនុស្សមិនចូលចិត្តរស់នៅក្រោមស្រមោលអ្នកដែលគ្មានកំហុសសោះនោះទេឧទាហរណ៍ជាក់ស្ដែងបុគ្គលិកម្នាក់តែងតែសម្រេចការងារបានល្អ 100%ប៉ុន្តែជារឿយៗគឺគេតែងតែដាក់ខ្លួនតែងតែធ្វើជាអ្នកសុំដំបូន្មានពីមិត្តរួមការងារដើម្បីឲ្យក្រុមការងារមានអារម្មណ៍ថាពួកគេមានតម្លៃនិងកាត់បន្ថយការច្រណែនឈ្នានីសទៅលើបុគ្គលិកឆ្នើមម្នាក់នោះអ្វីដែលយើងត្រូវអនុវត្តគឺម្ដងម្កាលត្រូវតែខ្លែងធ្វើជាមានចំណុចខ្សោយតូចតាចឬក៏យល់ព្រមទទួលកំហុសដែលមិនប៉ះពាល់ទៅដល់កិត្តិយសធំដុំរបស់យើងការមានកំហុសខ្លះវាធ្វើឲ្យយើងមើលទៅដូចជាមនុស្សធម្មតាដែលមនុស្សជំនាញខ្លួនរបស់យើងអាចតាក់ទងជាមួយយើងបាននិងយើងមានភាពកក់ក្ដៅផងដែរអ្វីដែលយើងត្រូវជៀសវាងបើយើងឃើញនរណាម្នាក់បង្ហាញពីភាពកំសោយឬភាពកំប្លុកកំប្លែងហួសហេតុកុំប្រញាប់ពីតម្លៃគេថាអន់ឯសោះនោះអាចជាអាវក្រោះដើម្បីបិទបាំងភាពឆ្លៀសវៃពិតប្រាកដរបស់គេពីការច្រណែនរបស់អ្នកដទៃក៏ថាបានដែរតែយើងកុំងប់ងល់ជាមួយច្បាប់នេះការដែលយើងបង្កើតកំហុសคล้ายៗវាមិនមែនមានន័យថាយើងត្រូវតែធ្វើខ្លួនឲ្យបាត់បង់ក្រមសីលធម៌ឬក៏ទំនួលខុសត្រូវរបស់យើងនោះទេយើងត្រូវតែរក្សាភាពស្មោះត្រង់និងសមត្ថភាពក្នុងកិច្ចការងារស្នូលជានិច្ចច្បាប់ទី47កុំដើរហួសគោលដៅដែលបានកំណត់ក្នុងជ័យជំនះយើងត្រូវចេះឈប់ខ្លះជ័យជំនះបង្កើតឲ្យមានភាពស្រវឹងនិងអំនួតជ្រុលដែលរុញច្រានឲ្យយើងដើរហួសពីព្រំដែននៃសុវត្ថិភាពរបស់យើងការលោភលន់ចង់បានថែមបន្ទាប់ពីឈ្នះគឺជាមូលហេតុចម្បងដែលធ្វើឲ្យយើងអាចរងភាពចាញ់ត្រឡប់មកវិញឧទាហរណ៍អ្នកលេងល្បែងម្នាក់ឈ្នះប្រាក់បានច្រើនហើយតែដោយសារតែសេចក្តីលោភលន់និងមានអារម្មណ៍ថាខ្លួនឯងកំពុងតែមានសំណាងក៏បន្តលេងទៀតរហូតទាល់តែចាញ់អស់ប្រាក់ពីខ្លួនរលីងអ្វីដែលយើងត្រូវគិតនោះគឺមុននឹងចាប់ផ្ដើមធ្វើសកម្មភាពអ្វីមួយត្រូវតែកំណត់គោលដៅឲ្យបានច្បាស់លាស់ហើយនៅពេលដែលយើងសម្រេចបានគោលដៅនោះហើយត្រូវតែចេះគ្រប់គ្រងអារម្មណ៍ខ្លួនឯងហើយដកខ្លួនថយនិងសម្រាកដើម្បីរៀបចំផែនការថ្មីអ្វីដែលយើងត្រូវជៀសវាងគឺនៅពេលដែលយើងចាញ់កុំបណ្ដោយឲ្យអារម្មណ៍ដែលចង់ឈ្នះរបស់យើងនឹងត្រឡប់មកវិញយ៉ាងតាក្រហល់អីចូលគ្រប់គ្រងខ្លួនឯងឲ្យបានហើយត្រូវចេះរង់ចាំពេលវេលានិងទីតាំងអំណោយផលសម្រាប់ផ្ដើមម្ដងទៀតការដែលដឹងថាពេលណាដែលត្រូវឈប់វាមិនមែនជាភាពកំសាកឬក៏ភាពញញើតក្នុងការអភិវឌ្ឍខ្លួននោះទេប៉ុន្តែវាជាសិល្បៈនៃការរក្សាថាមពលនិងការការពារសមិទ្ធផលដែលយើងខិតខំប្រឹងប្រែងរកមកដោយលំបាកច្បាប់ទី48រក្សាភាពគ្មានទម្រង់អ្វីដែលមានរូបរាងនិងមានទម្រង់ច្បាស់លាស់ងាយស្រួលនឹងត្រូវបានគេវាយប្រហារនិងងាយក្នុងការកំទេចការរក្សាភាពបត់បែនឲ្យដូចជាទឹកវាធ្វើឲ្យសត្រូវមិនអាចប៉ាន់ស្មានដឹងពីទីតាំងឬក៏ចលនារបស់យើងបានឡើយហើយយើងអាចសម្របខ្លួនបានគ្រប់កលៈទេសៈឬក៏យើងអាចនិយាយបានថាច្បាប់ទី48នេះធ្វើខ្លួនឲ្យដូចជាទឹកក៏បានដែរឧទាហរណ៍ជាក់ស្ដែងក្រុមហ៊ុនអាជីវកម្មមួយរស់រានមានជីវិតឆ្លងកាត់វិបត្តិសេដ្ឋកិច្ចដោយសារតែគេមិនប្រកាន់ខ្ជាប់នៅផលិតផលតែមួយមុខប៉ុន្តែពួកគេបានផ្លាស់ប្ដូរទិសដៅទៅតាមតម្រូវការទីផ្សារភ្លាមៗឲ្យដូចជាទឹកដែលហូរទៅតាមសន្តានដីអ្វីដែលយើងត្រូវអនុវត្តនោះគឺកុំប្រកាន់ខ្ជាប់នៅផែនការមួយដ៏តឹងរ៉ឹងឬក៏ផ្នត់គំនិតចាស់គំរិលខ្លាំងពេកត្រូវតែរៀនសម្របខ្លួនទៅតាមការប្រែប្រួលនៃមនុស្សបរិស្ថាននិងពេលវេលាកុំឲ្យនរណាម្នាក់អាចទាយដឹងពីចលនាបន្ទាប់របស់យើងបានដូចងាយស្រួលឯសោះអ្វីដែលយើងត្រូវជៀសវាងគឺកុំសន្និដ្ឋានថាមនុស្សម្នាក់មានចរិតលក្ខណៈតែមួយឬប្រកាន់យកតែយុទ្ធសាស្ត្រមួយក្នុងការវាយប្រហារត្រូវត្រៀមខ្លួនជានិច្ចចំពោះការប្រែប្រួលភ្លាមៗរបស់គូប្រកួតប្រជែងដែលផ្លាស់ប្ដូរដូចជាសត្វពស់ការដែលយើងធ្វើខ្លួនឲ្យដូចជាទឹកវាមិនមែនមានន័យថាយើងគ្មានគោលការណ៍ជីវិតនោះទេហើយវាក៏មិនមែនមានន័យថាយើងគ្មានភាពស្មោះត្រង់នោះដែរគោលដៅជីវិតនិងគុណធម៌គួរតែជារបស់ដែលរឹងមាំឯវិធីសាស្ត្រក្នុងការឆ្ពោះទៅរកគោលដៅទើបត្រូវទាមទារឲ្យមានភាពបត់បែនអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយសូមជម្រាបលា